ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទមួយតាក់ទងជាមួយនឹងចំណេះដឹងចាសដែលអត្ថបទនេះដែរមានចំណងជើងថាអ្នកណាខ្លះផឹកស្រាហើយមុខឡើងក្រហមសូមបញ្ឈប់ភ្លាមប្រយ័ត្នរោគពេទ្យបន្ទាន់ចាសមនុស្សភាគច្រើននៅពេលមានកម្មវិធីជួបជុំឬជប់លៀងផ្សេងផ្សេងពួកគេតែងតែមានភេសជ្ជៈដែលមានជាតិអាល់កុលដើម្បីបង្កើនកម្មវិធីពួកគេឲ្យកាន់តែសប្បាយរីករាយមួយកម្រិតទៀតចាក៏ប៉ុន្តែប្រិមិត្តអ្នកអានមានដែរធ្លាប់ចាប់អារម្មណ៍ដែរឬទេចំពោះមនុស្សមួយចំនួនដែលនៅពេលដែលពិសាជាតិស្រវឹងចូលខ្លួនផ្ទៃមុខរបស់ពួកគេប្រែជាពណ៌ក្រហមចំពោះស្ថានភាពបែបនេះមិនមានចាសសំទោសមិនមែនជារឿងធម្មតានោះទេវាគឺជាសញ្ញាបង្ហាញចាសសំទោសវាគឺជាសញ្ញាបញ្ហាជាច្រើនដូចជាស្បែកឡើងហើមការភើឈឺក្បាលនិងចង្វាក់បេះដូងលោតលឿនចាសមូលហេតុទាំងនេះគឺជាការបង្កើតនៅអាសេតាល់ឌីអ៊ីតនៅក្នុងខ្លួនចាសដោយអាសេតាល់ឌីអ៊ីតនេះគឺជាជាតិពុលខ្ពស់មួយនិងជាកោសិកាមហារីកផងដែរហើយអាសេតាល់ឌីអ៊ីតនេះដែរវារំលាយចាសកើតឡើងដោយសារតែជាតិអាល់កុលបុកចូលថ្លើមចាសយ៉ាងណាមិញរាងកាយរបស់មនុស្សបានបំពេញចាសសំទោបបំលែងជាតិអាល់កុលទៅជាអាសេតាល់ឌីអ៊ីតយ៉ាងលឿនចាសក៏ប៉ុន្តែថ្លើមរបស់មនុស្សគឺត្រូវប្រើពេលយូរដើម្បីបំលែងអាសេតាល់ឌីអ៊ីតទៅជាអាសេតានចាសដែលជាអាស៊ីតមានសុវត្ថិភាពដូច្នេះហើយលទ្ធផលទាំងនេះនឹងធ្វើឲ្យអ្នកជួបផលប៉ះពាល់ធ្ងន់ធ្ងរពីជាតិពុលអាសេតាល់ឌីអ៊ីតហើយនាពេលអនាគតអ្នកនឹងអាចប្រឈមមុខពោះទៅនឹងជំងឺមហារីកមាត់និងបំពង់កចាដូច្នេះហើយបើសិនជាអ្នកឬមិត្តរបស់អ្នកមានបញ្ហាមុខឡើងក្រហមនៅពេលដែលពិសាគ្រឿងស្រវឹងអ្នកត្រូវបញ្ឈប់ឬកាត់បន្ថយការពិសាជាតិស្រវឹងចាប់ពីពេលនេះតទៅបើសិនជាអ្នកមិនចង់ប្រឈមមុខនឹងជំងឺមហារីកបំពង់កនិងមាត់នាថ្ងៃអនាគតចាចឹងតកតងនឹងអត្តបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា